ួកអ្នកស្រាវជ្រាវបរទេសដែលបានសិក្សាពីបដិវត្តនិងរបបខ្មែរក្រហមសិតតែវិភាគឃើញថាពួកមេខ្មែរក្រហមជាអ្នកជាតិនិយមជ្រុលស្អប់ខ្ពើមបរទេសនិងប្រកាន់ពូជសាសន៍យ៉ាងណាក៏ដោយក្រលិចមើលក្រោយពិនិត្យមើលបរិបទប្រវត្តិសាស្ត្រនៃកម្ពុជាក្រោមការត្រួតត្រារបស់បារាំងអាចជួយលាតត្រដាងមូលហេតុខ្លះៗនៃជាតិនិយមជ្រុលហួសហេតុរបស់ពួកមេខ្មែរក្រហមខ្មែរតែងតែនិយាយតៗគ្នាថាឡើងលើខ្លាចុះទឹកក្រពើដើម្បីឆ្លុះបញ្ចាំងនូវភាពទល់ច្រកមួយឬស្ថានភាពមួយប្រកបដោយគ្រោះថ្នាក់ដោយឡែកសម្រាប់អ្នកជាតិដឹងខ្មែរមួយចំនួនជាពិសេសអ្នកស្រុកពួកមេខ្មែរក្រហមដែលបានឆ្លងកាត់សាលារៀនដែលបានផ្ដើមខ្លាយជាអ្នកជាតិនិយមក្នុងសម័យអាណានិគមបារាំងខ្លានិងក្រពើគឺគ្មានអ្វីក្រៅពីបរទេសនោះទេសម្រាប់ពួកគេខ្លានិងក្រពើគឺសៀមនិងយូណានមដែលចាំតែលេបត្របាក់ទឹកដីខ្មែរគឺអាណានិគមបារាំងគឺកងទ័ពជប៉ុនដែលកាន់កាប់កម្ពុជាក្នុងរយៈពេលខ្លីបំផុតកាលសម័យសង្គ្រាមលោកលើកទី2ដូចនេះចឹងដែរសម្រាប់ពួកអ្នកជាដឹងខ្មែរមួយចំនួនជាពិសេសអ្នកស្រុកពួកអនាគតមេខ្មែរក្រហមដែលបានធំដឹងក្តីក្រុមការត្រួតត្រារបស់បារាំងខ្លានិងក្រពើគឺជាជនជាតិយូណានមច្រើនសន្តិសន្ធប់ដែលបារាំងបានសម្រួលឲ្យជួមកធ្វើការនៅស្រុកខ្មែរគឺជាជនជាតិចិនដែលក្តាប់សឹងទាំងស្រុងសេដ្ឋកិច្ចនៃស្រុកខ្មែរដូចបានលើកឡើងរួចហើយថាពួកអនាគតនៃខ្មែរក្រហមសុទ្ធតែបានរៀនចេះដឹងថាកម្ពុជាដែលក្នុងអតីតកាលជាចក្រភពរុងរឿងជាងគេបំផុតនៅអាស៊ីអាគ្នេយ៍បានធ្លាក់ខ្សត់ខ្សោយជាពិសេសចាប់ពីសតវត្សរ៍ទី14ទៅដែលហេតុតែការឈ្លានពានពីសំណាក់សៀមនិងយួនអណាំម្ល៉េះការស្អប់ខ្ពើមជួនជាតិសៀមនិងជាពិសេសជួនជាតិយួនអណាំគឺជាមនោសញ្ចេតនារួមរបស់ពួកអ្នកជាដឹងខ្មែរជាទូទៅនឹងគឺជាអារម្មណ៍រួមរបស់ពួកអនាគតមេខ្មែរក្រហមដូចជាជាងដែរបារាំងដែលបានផ្ដើមត្រួតត្រាស្រុកខ្មែរនៅឆ្នាំ1863ក៏មិនដែលធ្វើឲ្យខ្មែរកក់ក្ដៅចិត្តម្ដងណាឡើយផ្ទុយទៅវិញនៅទីបំផុតបារាំងជិះជាន់ខ្មែរដូចសៀមនិងយូណានមដែរជាការពិតក្រុមតែបានបារាំងម្លេះសំទឹកដីខ្មែរត្រូវរលីសាបសូន្យបាត់អស់ទៅហើយគូរំលឹកត្រង់នេះបន្តិចថានៅពាក់កណ្ដាលសតវត្សរ៍ទី19សង្គ្រាមនឹងការឈ្លានពានពីប្រទេសជិតខាងអរិយៈពេលជិត600ឆ្នាំបានធ្វើឲ្យខ្មែរបាត់បង់កម្លាំងនិងបាក់ទឹកចិត្តមុនការមកដល់របស់បារាំងទឹកដីខ្មែរសឹងរលីអស់ទៅហើយគ្រួសាររាជវង្សនិងគ្រួសាររាជព្រាត់ប្រាសគ្នាភ័យច្រើនអ្នកខ្លះស្លាប់អ្នកខ្លះទៀតត្រូវសៀមឬយូណានមចាប់ឃុំខ្លួនឬចាប់យកទៅធ្វើការជាទម្ងន់នៅស្រុកគេការពិតបារាំងបានជួយយកពីសៀមមកឲ្យខ្មែរវិញនៅទឹកដីដែលខ្មែរបានបាត់បង់នៅខាងលិចដូចជាទន្លេរពៅមលូព្រៃកោះកុងខេត្តស្ទឹងត្រែងខេត្តបាត់ដំបងនិងសៀមរាបធ្វើបែបនេះបារាំងដែលត្រួតត្រាខ្មែរស្រេចបាត់ទៅហើយនោះបានរឹបអូសយកទឹកដីទាំងអស់នេះពីសៀមមកវិញសម្រាប់បារាំងខ្លួនឯងជាងសម្រាប់ខ្មែរទន្ទឹមនេះនៅខាងលិចវិញបារាំងបានរឹបអូសគូសាំងស៊ីនដែលជាទឹកដីខ្មែរពីយូណានមមិនមែនដើម្បីប្រគល់ដែនដីនេះទៅឲ្យខ្មែរវិញទេតែដើម្បីកាន់កាប់វាផ្ទាល់តែម្ដងក្នុងលក្ខន្តិកៈជាទឹកដីបារាំងនៅអេនឌីសមុទ្រTerritoire d'outre-mer ហើយនៅទីមកផុតក្នុងឆ្នាំ1949បារាំងបែរជាបានប្រគល់ដែនដីនេះឲ្យទៅវៀតណាមវិញមិនមែនឲ្យទៅខ្មែរដែលជាម្ចាស់ដើមទេម្ល៉េះហើយសម្រាប់អ្នកជាដឹងខ្មែរស្រកពួកមេខ្មែរក្រហមបារាំងមិនមែនមកជួយស្រោចស្រង់ខ្មែរពីក្រញាំសៀមនិងយូណានមទេបារាំងមកជួយខ្មែរឲ្យទប់ទល់នឹងសៀមជាងរំដោះខ្មែរជាពីការគៀបសង្កត់របស់យូណានមដោយឡែកបន្តិចម្ដងបន្តិចម្ដងអញ្ញាធរអាណានិគមបារាំងបង្ខំខ្មែរឲ្យធ្វើកំណែទម្រង់ដោយផ្ដើមចេញពីការទារពន្ធដារ
ជាពិសេសចាប់ពីឆ្នាំ1884តទៅទំនុននៃពុនដាសង្កត់សង្កិនរាជខ្មែរសឹងលៀនអណ្ដាតជាពិសេសកសិករខ្មែរធ្វើឲ្យខ្មែរជួនកាលងើបបះបោប្រឆាំងនឹងបារាំងយ៉ាងខ្លាំងក្លាជាក់ស្ដែងនៅឆ្នាំ1925ខ្មែរមួយក្រុមនៅភូមិក្រាំងលាវបានសម្លាប់លោកបាដេសរេស៊ីដង់បារាំងប្រចាំនៅខេត្តកំពង់ឆ្នាំងដែលហេតុការទាពុនដាបែបកំរោលខ្លាំងពេកមិនតែប៉ុណ្ណោះបារាំងរឹបអូសវត្ថុធាតុដើមខ្មែរដូចជាឈើផលិតផលកសិកម្មត្រីសាច់ឡាក់យកទៅបារាំងឬយកទៅកូសាំងស៊ីនដូចជាយ៉ាងដែរដើមដំបូងកងទ័ពជប៉ុនដែលនៅឆ្នាំ1945ចូលមកប្រមូលចាប់អាញាធរនិងពលរដ្ឋបារាំងដាក់ឃុំតាំងខ្លួនជាកងទ័ពរំដោះប្រជាជាតិខ្មែរចេញពីការត្រួតត្រារបស់បារាំងប៉ុន្តែភ្លាមភ្លាមក្រោយមកកងទ័ពជប៉ុនធ្វើដូចបារាំងដែរដែលរឹបអូសយកស្រវងកខ្មែររាប់ពាន់តោនចាប់ខ្មែរយ៉ាងតិច7000នាក់ធ្វើទាហាននិងប្រមូលកសិករខ្មែររាប់ពាន់នាក់យកមកសង់ឬជួសជុលផ្លូវថ្នល់ដោយឡែកសង្គមខ្មែរក្រោមការត្រួតត្រារបស់បារាំងសម្បូរទៅដោយមូលហេតុដែលធ្វើឲ្យអ្នកចេះដឹងខ្មែរជាពិសេសអ្នកស្រកពួកមេខ្មែរក្រហមស្អប់ខ្ពើមបរទេសនិងប្រកាន់ពូជសាសន៍តាំងពីដើមមកស្រុកខ្មែរតាក់ទាញខ្លាំងជនជាតិបរទេសដែលជាទូទៅមើលឃើញថាខ្មែរជាប្រទេសមួយសុខសាន្តខ្សាន្តនិងសម្បូរសប្បាយជាស្រីនៅឆ្នាំ1850ជនជាតិបារាំងម្នាក់ឈ្មោះអង់រីមួក្រោយពីបានមកឃើញទឹកដីខ្មែរហើយសរសេររៀបរាប់ជាអាថាមានត្រីច្រើនណាស់ដែលហែលមកជ្រកណែនណាន់តន្ទាប់ក្រោមទូករបស់យើងរហូតដល់បង្អាក់ចលនានៃច្រវាដែលយើងប្រើប្រាស់ដើម្បីអុំចែវទៅមុខម្ល៉េះមិនមែនចៃដន្យឡើយដែលចិនបារាំងនឹងក្រោយមកទៀតយូរណាស់កើនចំនួនលឿនរហ័សនៅស្រុកខ្មែរឧទាហរណ៍ជាក់ស្ដែងនៅឆ្នាំ1863ពេលបារាំងផ្ដើមត្រួតត្រាស្រុកខ្មែរជនជាតិចិនមានចំនួនជាង100,000នាក់គឺប្រមាណ 10% នៃប្រជាជនក្នុងស្រុកខ្មែរទាំងអស់កាលសម័យនោះចិនយកប្រពន្ធខ្មែរប៉ុន្តែស្រីខ្មែរកម្រយកប្តីយួនឬយកប្តីបារាំងណាស់ជនជាតិចិននឹងជួនជាតិយួនអណាមដែលជួមករស់នៅលើទឹកដីខ្មែរចាត់ទុកស្រុកខ្មែរជាឋានសួគ៌ជាទីដែលពួកគេអាចរកស៊ីឆាប់មានបាននិងអាចរស់នៅយ៉ាងស្រណុកសុខស្រួលត្បិតខ្មែរម្ចាស់ស្រុកជាទូទៅមិនមែនជាអ្នករកស៊ីរស់នៅតាមស្រុកស្រែចំការឆ្ងាយពីទីក្រុងហើយបញ្ជូនកូនទៅរៀននៅសាលាវត្តឲ្យបានចេះដឹងបន្តិចបន្តួចតែប៉ុណ្ណោះរហូតដល់ឆ្នាំ1970ឆ្នាំដែលសង្គ្រាមបានផ្ទុះឡើងអ្នកស្រុកស្រែចំការដែលមានចំនួនរហូតដល់ទៅ 85% នៃចំនួនប្រជាជនទាំងស្រុងភាគច្រើនសុទ្ធសឹងជាខ្មែរដែលក្រោយមកពុលពតហៅថាខ្មែរដើមរាជទីក្រុងវិញជាពិភពផ្សេងជាឋានផ្សេងដែលសម្បូរទៅដោយជនជាតិបរទេសរស់នៅមានចិនខ្មែរកាត់ចិនយួននិងបារាំងខ្មែរដែលរស់នៅទីក្រុងគឺជារាជវង្សានុវង្សគ្រួសារបញ្ញវន្តមួយក្តាប់តូចនិងគ្រួសារមន្ត្រីតូចធំដែលបញ្ជូនកូនឲ្យទៅរៀននៅសាលាបារាំងនៅតាមទីក្រុងកាលជំនាន់នោះគេនិយាយបារាំងចិនយួនមិនចាំបាច់ចេះភាសាខ្មែរទេគឺនៅក្នុងបរិបទសង្គមសក្តិភូមិបែងចែកវណ្ណៈនេះហើយដែលពួកអ្នកចេះដឹងជាពិសេសអ្នកស្រកមីខ្មែរក្រហមសត្វបានកត់សម្គាល់ឃើញថាស្រុកខ្មែរមិនមែនជាកម្មសិទ្ធិរបស់ខ្មែរដើមដែលជាម្ចាស់ស្រុកនោះទេសម្រាប់ពួកអនាគតមេកុំមុនីខ្មែរទាំងនេះវិសមភាពពូជសាសន៍សង្គមនិងសេដ្ឋកិច្ចរវាងស្រុកស្រែចំការនិងទីក្រុងស្ដែងឲ្យឃើញនូវការជិះជាន់របស់ជនជាតិបរទេសមកលើជនជាតិខ្មែរជាក់ស្ដែងនៅក្នុងនិក្ខេបបទថ្នាក់បណ្ឌិតរបស់ខ្លួន
ฉน้ำมวยป้วนประมุนรอยหาสปรัมหูยุนได้กรอยมกคลายเยี่ยมเมฆไม้กระหอมมวยรูปซอซีริบรบปีประป้วนในการรกซีเกงประวันขมายดาวจุนจิตบอร์ติแบนิธาจุนจิตบอร์ติชีวิเศษจุนจิตเจนมีนวัตมีนกรุบชรอกละห่อในดังหามเศรษฐกิจระบบประเทศกัมพูชีแต่ไว้เต้าจูวิสนาระบบกสิกอขมายนกของบรรดาเศรษฐกิจได้กันกับดาวจุนจิตเจนคือดูสัตว์ละเอ็ดได้จบขนมอันเตะปิงปีงเลยจังคือในครองปฏิบัติประวัติศาสตร์สมัยบารังตรูตราขมายในเฮ้ยได้ปูอนาคตเมฆขมายกระหอมปนามมีนมณีศิกาจิตนิยมคือจิตนิยมสอบเพิ่มบริติจิตนิยมประกันปุ้ยสะจิตนิยมจงสมฤทธิ์สมรังยกแต่ขมายสดนุ่งสงกุมทำไมมุยคือจิตนิยมจุลหูเฮ็ดได้ปลปดหนึ่งบริวาดักลีบรรจุปนมาตุสวัดกรอยมกเต้าขนุงมนูกุมวิเชียกุมวินิสระบบปุกี